លោកអ្នកនាងជាទីមេត្រីផលិតផលម៉ាក់ស៊ីអឹមអ្នកនាងចោមខ្វាន់មានប្រូម៉ូសិនពិសេសទទួលបានមាសសុទ្ធនិងរថយន្តទំនើប Ford ឆ្នាំ 2023ដែលមិនធ្លាប់មានពីមុនមកនៅក្នុងឱកាសដ៏ពិសេសនេះមានដូចជាផលិតផលម៉ាក់ស៊ីអឹមសូមស្វាគមន៍អាយុដំលោកជំទាវអស់លោកលោកស្រីអតិថិជនទាំងអស់គ្នាពីនាងខ្ញុំចោមខ្វាន់មានប្រូម៉ូសិនពិសេសទទួលបានមាសសុទ្ធនិងរថយន្តស៊េរីទំនើប Ford ឆ្នាំ 2023ដែលមិនធ្លាប់មានពីមុនមកនៅក្នុងឱកាសដ៏ពិសេសពិសានេះមានដូចជាប្រូម៉ូសិនធំលេទឹកដោះគោស៊ីអឹម 100K និងកាដូជូនមាស 1ដំឡើងភ្លាមភ្លាមផងដែរសម្រាប់លេគ្រីមលាបមុខនិងខ្លួនយកមួយម៉ឺនឈុតនិងមានកាដូឡានហ្វតសម្រាប់ឆ្នាំ 2023មួយគ្រឿងភ្លាមភ្លាមហើយជាងនេះទៅទៀតបើយកផ្ដាច់មុខនៅថ្ងៃកាដូមាសចំនួន 2ដំឡើងផងដែរសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងឆាតចូលเพจចំខ្វាន់ Collection ហើយសម្រាប់ការទូទាត់អាចវេចូលក្រុមហ៊ុនបានតាមរយៈលេខ 079 6125